លរដ្ឋចោតកូនមេឃុំក្រយាថាធ្វើប្លង់ដីជាន់គ្នាដើម្បីយកទៅឲ្យកូនលក់ឲ្យអ្នកដទៃហើយថែមទាំងមិនសងលុយគេព្រោះអាងឪពុកជាមេឃុំនិងជាខ្សែស្រឡាយជាអភិបាលរងស្រុកទៀតនៅថ្ងៃទី17ខែមិថុនាឆ្នាំ2024កម្មករដែលជាជាប់កាស៊ូម្នាក់ដែលរស់នៅក្នុងភូមិឈើទាលជ្រុំឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំដែលរងគ្រោះដោយសារកូនលោកមេឃុំក្រយាដែលមានឈ្មោះសុខកូឡាបបានប្រើល្បិចកលយកប្លង់ដីខ្លួនទៅប្រចាំយកលុយចំនួន5លានរៀលពីលោកស្រីកែវធីរីនិងប្តីឈ្មោះពៅរតនាដែលមានសក្តីដឹងលឺទៀតផងគេសិញលុយឲ្យគេយកប្លង់មកដាក់នឹងខ្ញុំឲ្យឥឡូវប្លង់ហ្នឹងគេដីហ្នឹងគេយកទៅលក់បាត់ហើយឲ្យខ្ញុំរត់ទៅណោះដោះស្រាយដឹងគុំគុំឲ្យជួយដោះស្រាយតែធ្វើអត់បាន5លានប្លង់ចេញពីឃុំសង្កាត់ប្លង់ស្រីគេចេញលុយឲ្យគេយកប្លង់មកដាក់នឹងខ្ញុំឲ្យឥឡូវប្លង់ហ្នឹងគេដីហ្នឹងគេយកទៅលក់បាត់ហើយឲ្យខ្ញុំរត់ទៅណោះដោះស្រាយដឹងគុំគុំឲ្យជួយដោះស្រាយតែធ្វើអត់បានបយងតាមអ្នករងគ្រោះប្រាប់នសាព័ត៌មានថាបន្ទាប់ពីបានលុយ5លានរៀលភ្លាមឈ្មោះសុខកូឡាបជាកូនមេឃុំក្រយាប្រើល្បិចកលរករឿងផ្សេងផ្សេងដោយមិនសងប្រាក់រហូតដល់សប្តាហ៍ថ្ងៃដែលធ្វើឲ្យម្ចាស់បំណុលអោបតែប្លង់ដីរបស់កូនស្រីលោកមេឃុំដោយមិនដឹងថាឪពុកនិងកូនលួចធ្វើប្លង់ដីថ្មីដោយអះអាងថាប្លង់ដីនោះបានជ្រុបបាត់មិនយូរប៉ុន្មានប្លង់ដីថ្មីទទួលស្គាល់ដោយឪពុកជាមេឃុំនោះយកទៅលក់ឲ្យអ្នកដទៃបានសម្រេចថែមទាំងឈ្មោះសុខកូឡាបជាកូនលោកមេឃុំបោះសម្ដីថាឲ្យទៅប្តឹងដល់ណាក៏ប្តឹងទៅពិតជាខ្លាំងមែនមកស្រុកមានតែមួយទេតើលោកចៅវាយស្រុកដឹងករណីនេះដែរឬយ៉ាងណាករណីខាងលើនេះដែរអង្គភាពសាព័ត៌មានយើងខ្ញុំបានព្យាយាមទំនាក់ទំនងលោកមេឃុំក្រយាដែរដោយឆ្លើយដូចនេះថាមេផ្សួរបាទបងជាលោកមេឃុំក្រយាហ្នឹងមែនបាទបាទបាទចែបងអូនចង់សួរបន្តិចពាក់ព័ន្ធជាមួយនឹងឈ្មោះសុខកូឡាបដែលគាត់យកប្លង់ដីមកប្រចាំបងស្រីម្នាក់ហើយគាត់លក់បាត់ហ្នឹងអាហ្នឹងប្លង់ហ្នឹងយ៉ាងម៉េចដែរលោកមេឃុំបានទេខ្លាចយកតាបានថាបានដឹងខ្ញុំឃើញឃើញគាត់មានតែម្ខាងតែតែមិនសប្បាយចិត្តចុះវាកាន់តែទេហើយបើសិនជាខ្លាចខុសមកជួបមិនទៅបានគេប្រាប់ទៅចឹងថាមិនមិនបានមិញបងអូនបានទៅដល់ផ្ទះលោកមេឃុំដែរប៉ុន្តែរត់ឃើញខ្ញុំបដាគាត់មានបានទេអាចខ្លាចស្ដាយជ្រៅអ្នកតែពាក់ព័ន្ធទៅបាទដោយសារឯកសារប្លង់ដីហ្នឹងគឺឆ្លងកាត់ពីលោកមេឃុំដែលបោះត្រាហើយតែអញ្ចឹងទៅគាត់លក់ដីនឹងបាត់ទៅបានប្អូនសួររីឯលោកស្រីសុខកូឡាបដែលជាអ្នកខ្ចីលុយមិនសងនោះហើយត្រូវជាកូនស្រីរបស់លោកមេឃុំក្រយាមិនអាចសុំការបំភ្លឺបានទេព្រោះទូរស័ព្ទចូលហើយមិនលើកប្រហែលជាអាចធំក្លិនអ្នកសារព័ត៌មានចុះដល់ទីតាំងផ្ទាល់ហើយមើលទៅចំណែកលោកប៉ូលីសមូលដ្ឋានក៏មិនទទួលពាក្យបណ្ដឹងពីពលរដ្ឋដែលរងគ្រោះនោះទៀតអង្គភាពព័ត៌មានរងចាំការបំភ្លឺរាល់ម៉ោងធ្វើការរដ្ឋបាលជាចុងក្រោយនេះអ្នករងគ្រោះទាំងប្តីទាំងប្រពន្ធសូមអង្វរទៅដល់លោកចៅវាយស្រុកសន្ទុកមេត្តាជួយរកយុត្តិធម៌ដល់ពួកគាត់ផងទាំងភាពមិនប្រក្រតីរបស់មន្ត្រីមូលដ្ឋានភូមិឃុំខុបខិតគ្នាជាប្រព័ន្ធបែបនេះហើយអ្នកដែលរងគ្រោះនោះគឺជាប្រជាពលរដ្ឋរបស់គាត់ទៀតប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ